ជំរាបសួរលោកអ៊ំលោកអ៊ំនាងខ្ញុំសៃណ້ອຍជាមួយនឹងក្រុមការងារព័ត៌មានថ្មីថ្មី25បានមកដល់ទឹកដីនៃភូមិអូសាំឃុំអូសាំស្រុកវាវែងខេត្តពោធិ៍សាត់ហើយមកដល់ទីនេះដែរគឺតាមដែលនាងខ្ញុំដឹងគឺនៅទីនេះសម្បូរទៅដោយមានជនជាតិដើមភាគតិចគាត់ច្រើនអញ្ចឹងនាងខ្ញុំចង់ដឹងថាតើនៅក្នុងឃុំអូសាំផ្ទាល់តែម្ដងតើមានជនជាតិភាគតិចអ្វីខ្លះដែរបាទមានជនជាតិភាគតិចចូលអញ្ចឹងមានន័យថានៅទីនេះគឺមានតែជនជាតិដើមភាគតិចចូលទេអញ្ចឹងតើមានប្រហែលជាប្រមាណគ្រួសារដែរលោកអ៊ំមាន800គ្រួសារចុះប្រជាជនទាំងមូលមានប្រមាណគ្រួសារដែរលោកអ៊ំប្រជាជនទាំងមូលមាន876គ្រួសារចុះសម្រាប់ជនជាតិដើមភាគតិចចូលវិញតើជាប្រចាំថ្ងៃតើគាត់មានមុខរបរក៏ដូចជាការរកស៊ីធ្វើការអ្វីដែរកាត់កណ្ដោបគឺកាត់ទីពឹងនៅធម្មជាតិមានចោរងលំជើញកវាញជារបស់រស់ពីរបស់គាត់ចោគាត់មានធ្វើកសិកម្មអ្វីដែរទីអាឡូកសិកម្មមានដាំស្រូវជាមូលដ្ឋានស្រូវពោតសណ្ដែកដល់មកអាឡូនេះមានរបបកសិកម្មមានច្រើនមានមានដំឡូងមីមានពោតមានសណ្ដែកមានត្រាវមានល្មៀតមានខ្ញីបាទដំដេងយ៉ាងតាមគ្រួសារនីមួយៗគេចំណូលដែលបានធ្វើតាមត្រៃផលបាទចាលោកអ៊ំចៅពាក់ព័ន្ធជាមួយនឹងមុខម្ហូបសម្រាប់ជនជាតិដើមភាគតិចចងវិញតើម្ហូបអីគេដែរដែលជាម្ហូបប្រចាំរបស់ជនជាតិចងតែម្ដងបាទគឺមានម្ហូបត្រីបាទមានត្រីចដោមានត្រីកញ្ជន់មានត្រីខ្យាវហៅថាត្រីភ្នំនោះមានត្រីក្រោះបាទជាចង្វាចំណែកលោកអ៊ំវិញតើលោកអ៊ំជាជនជាតិចងដែរទេឬក៏យ៉ាងម៉េចខ្ញុំជនជាតិចងខ្ញុំនៅទឹកដីអូសុំរបស់នេះគឺថាតាំងពីជាដូនជាតាយូរលង់ណាស់មកតែចោះចំណាយពាក់ព័ន្ធជាមួយនឹងប្រប៉ៃនៃអីវិញតើនៅតែមុនគឺណាប្រប៉ៃនេះជន់ទៀតចងប៉ះឥឡូវនេះវាបែកខ្សែគ្នាវាច្រើនបាទអញ្ចឹងវាចម្រោះជន់ទៀតចម្រោះចងមានជន់ទៀតចងដើមភាគតិចមានជន់ទៀតខ្មែរកណ្ដាលមកនៅចម្រោះមួយចោះលោកអ៊ំអាចឧទាហរណ៍ពីឧទាហរណ៍ដូចជាពិធីសែនព្រេនឬក៏ដូចជាប្រពៃណីរបស់ជនជាតិចងមួយពីរដើម្បីឲ្យទស្សនិកជនគាត់បានដឹងផងបានទេលោកអ៊ំចែងខ្ញុំច្រើនទេណែនាំសបផ្សាយបង្ហាត់បង្រៀនជនជាតិចងការរបៀបប្រពៃណីជនជាតិចងហើយបើបងប្អូនយើងខ្មែរកណ្ដាលដែលមនុស្សជាមួយការធ្វើតាមគាត់ក៏បានធ្វើតាមជនជាតិចងនោះក៏បានមានប្រប៉ៃនៃយ៉ាងមិនខ្លះដែរលោកអ៊ំអូប្រប៉ៃនេះដូចវាច្រើនណាស់លោកអ៊ំអាចលើកឧទាហរណ៍មួយពីរដែរជាទូទៅគឺគេបានស្គាល់តែម្ដងលោកអ៊ំបាទជនជាតិចងហ្នឹងមានទី1យើងសែនធម្មតាទី2យើងការគេហៅថាការកដាលទី3មានការបដិច្ចអ្នកដាច់ពីខាងស្រីទៅទៅនៅខាងប្រុសអាដាច់គឺថាបដាច់ខ្មោចដាច់ខ្មោចពីខាងស្រីទៅនៅខាងប្រុសចុះរៀបការកណ្ដាលវិញអាការកណ្ដាលគឺនៅខាងស្រីទាំងអស់អញ្ចឹងមានន័យថាឥឡូវជនជាតិចុងក៏គាត់នៅតែរៀបអពាហ៍ពិពាហ៍បែបហ្នឹងទៀតឬក៏យ៉ាងម៉េចដែរគាត់នៅតែប្រកាន់ជនជាតិចុងនៅតែប្រកាន់ប្រពៃណីទៀតដែរ